របៀបនៃការស្មុំកូនធម្មតាហើយនិងរបៀបនៃការស្មុំកូនពេញលេញមានលក្ខខណ្ឌបែបណាខ្លះ តាមច្បាប់នៃប្រជាណាចក្រកម្ពុជាយើងបានអនុញ្ញាតឲ្យមានការស្មុំកូនដើម្បីយកទៅចិញ្ចឹមហើយតកតងជាមួយនឹងការស្មុំកូនដើម្បីយកទៅចិញ្ចឹមនេះក្រមរដ្ឋប្បវេណីយើងបានកំណត់ជាពីរគឺការស្មុំកូនធម្មតានិងការស្មុំកូនពេញលេញចំពោះលក្ខខណ្ឌនៃការស្មុំកូនពេញលេញយើងនឹងសិក្សាទៅលើលក្ខខណ្ឌឪពុកម្ដាយចិញ្ចឹមហើយនិងលក្ខខណ្ឌកូនលក្ខខណ្ឌនៃការស្មុំកូនពេញលេញដែលអាចក្លាយទៅជាឪពុកម្ដាយចិញ្ចឹមបានមានដូចជាឪពុកម្ដាយចិញ្ចឹមត្រូវតែមានសហព័ន្ធមានន័យថាឪពុកម្ដាយចិញ្ចឹមត្រូវតែមានចំណងអាពាហ៍ពិពាហ៍ត្រឹមត្រូវតាមច្បាប់ឪពុកម្ដាយចិញ្ចឹមត្រូវមានអាយុយ៉ាងតិច25ឆ្នាំហើយត្រូវមានអាយុច្រើនជាងកូនយ៉ាងតិច20ឆ្នាំឪពុកម្ដាយបង្កើតគឺពុំមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនដោយឡែកចំពោះបុគ្គលដែលនឹងក្លាយទៅជាឪពុកម្ដាយចិញ្ចឹមគឺត្រូវតែមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនស្មងកូនពេញលេញគឺត្រូវបញ្ចប់ទំនាក់ទំនងញាតិលហិតជាមួយនឹងឪពុកម្ដាយបង្កើតតាមពាក្យសុំរបស់បុគ្គលដែលនឹងក្លាយទៅជាឪពុកម្ដាយចិញ្ចឹមតែចំពោះឪពុកម្ដាយចិញ្ចឹមដែលមានម្ខាងជាឪពុកឬក៏ម្ដាយបង្កើតគឺមិនត្រូវយកអនុវត្តឡើយចំពោះការផ្ដាច់ទំនាក់ទំនងញាតិឪពុកឬម្ដាយចិញ្ចឹមត្រូវតែមានការព្រមព្រៀងគ្នាទៅលើការស្មុំកូនស្មុំកូនពេញលេញត្រូវតែមានការយល់ព្រមពីឪពុកម្ដាយបង្កើតឬអាណាព្យាបាលសម្រាប់អនីតិជននោះឪពុកម្ដាយចិញ្ចឹមជាគោលការណ៍ត្រូវសាកល្បងចិញ្ចឹមកូនយ៉ាងតិច6ខែចំណែកឯលក្ខខណ្ឌកូនសុំវិញគឺត្រូវមានអាយុយ៉ាងតិច8ឆ្នាំកូនសុំត្រូវមានឋានៈស្មើគ្នាជាមួយនឹងកូនបង្កើតរបស់បុគ្គលដែលនឹងក្លាយទៅជាឪពុកម្ដាយចិញ្ចឹមកូនសុំត្រូវស្ថិតក្រោមអំណាចមេបារបស់ឪពុកម្ដាយចិញ្ចឹមកូនសុំអាចប្រើនាមត្រកូលរបស់ឪពុកម្ដាយចិញ្ចឹមឬនាមត្រកូលមុនរបស់ឪពុកម្ដាយបង្កើតក៏បានប្រសិនបើបានបង្កើតស្មុំកូនពេញលេញបញ្ជីកំណើតរបស់កូនត្រូវធ្វើសារជាថ្មីប៉ុន្តែនៅក្នុងសម្បត្តិកំណើតឬសេចក្តីចម្លងសម្បត្តិកំណើតឬឯកសារដកស្រង់នៃបញ្ជីកំណើតមិនត្រូវសរសេរចំណុចស្តីពីការស្មុំកូនឡើយចំពោះការស្មុំកូនធម្មតាវិញគឺមានលក្ខខណ្ឌដូចជាបុគ្គលដែលមានបំណងចង់ស្មុំកូនធម្មតាត្រូវដាក់ពាក្យស្នើសុំទៅតុលាការបុគ្គលដែលមានអាយុចាប់ពី25ឆ្នាំឡើងទៅអាចដាក់ពាក្យសុំជាមួយនឹងបុគ្គលដែលនឹងក្លាយទៅជាកូនសុំទៅតុលាការដើម្បីបង្កើតការស្មុំកូនធម្មតាកូនសុំមិនអាចជាបុព្វញាតិឬមានអាយុលើសពីឪពុកម្ដាយចិញ្ចឹមឡើយករណីកូនសុំជាអនីតិជនអ្នកមានអំណាចមេបាឬអ្នកអាណាព្យាបាលសម្រាប់អនីតិជនត្រូវដាក់ពាក្យស្នើសុំស្មុំកូនជាមួយនឹងឪពុកម្ដាយចិញ្ចឹមផងដែរការដាក់ពាក្យស្មុំកូនចំពោះបុគ្គលដែលមានសហព័ន្ធត្រូវមានការយល់ព្រមពីសហព័ន្ធម្ខាងទៀតត្រូវបង្ហាញពីឆន្ទៈពិតប្រាកដផងដែរសិនបើកូនសុំជាអនីតិជនបានដល់អាយុ15ឆ្នាំនោះការបង្កើតការស្មុំកូនត្រូវមានការយល់ព្រមពីកូនស្មុំហើយយល់ឃើញថាជាការចាំបាច់ពិសេសដើម្បីជាប្រយោជន៍ដល់កូនស្មុំដែលជាអនីតិជនទៅតុលាការធ្វើការសម្រេចបើទោះបីជាមានការបង្កើតស្មុំកូនធម្មតាក៏ដោយក៏ញាតិភាពរវាងកូនសុំនិងឪពុកម្ដាយបង្កើតគឺមិនផ្ដាច់ទំនាក់ទំនងញាតិឡើយហើយកូនសុំនិងឪពុកម្ដាយបង្កើតមានសិទ្ធិនៅក្នុងការធ្វើសន្តតិកម្មគ្នាទៅវិញទៅមកបានកូនសុំនិងឪពុកម្ដាយបង្កើតមានសិទ្ធិទាមទារនិងករណីកិច្ចផ្គត់ផ្គង់អាហារកាតព្វកិច្ចកូនសុំអាចប្រើនាមត្រកូលរបស់ឪពុកម្ដាយចិញ្ចឹមឬនាមត្រកូលរបស់ឪពុកម្ដាយបង្កើតបានកូនសុំត្រូវស្ថិតក្រោមអំណាចមេបារបស់ឪពុកម្ដាយចិញ្ចឹមការបង្ហាញរបស់នាងខ្ញុំទៅលើការស្មុំកូនធម្មតានិងស្មុំកូនពេញលេញគឺមិនទាន់លម្អិតនោះទេដូច្នេះបងប្អូនអាចធ្វើការសិក្សាបន្ថែមទៅលើក្រមរដ្ឋប្បវេណីនិងច្បាប់ពាក់ព័ន្ធ។